គម្ពីរលេវីវិន័យជំពូក11ព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងម៉ូសេហើយនឹងអារ៉ូនថាចូលប្រាប់ដល់ពួកកូនចៅអ៊ីស្រាអែលថាក្នុងបណ្ដាសត្វទាំងប៉ុន្មានដែលនៅលើផែនដីនោះឯងរាល់គ្នាត្រូវបរិភោគសត្វយ៉ាងនោះបានគឺសត្វណាដែលមានក្រចកឆែកជាពីរហើយដែលទំពីអៀងផងនោះត្រូវបរិភោគបានប៉ុន្តែក្នុងបណ្ដាពួកសត្វដែលទំពីអៀងនិងពួកសត្វដែលមានក្រចកឆែកនោះមិនត្រូវឲ្យឯងរាល់គ្នាបរិភោគសត្វទាំងនេះឡើយគឺសត្វអូតមួយត្បិតវាទំពីអៀងតែគ្មានក្រចកឆែកទេជាសត្វដែលរាប់ជាមិនស្អាតដល់ឯងរាល់គ្នាទន្សាយថ្មមួយត្បិតវាទំពីអៀងតែគ្មានក្រចកឆែកទេជាសត្វដែលរាប់ជាមិនស្អាតដល់ឯងរាប់គ្នាទន្សាយគុលមួយត្បិតវាទំពីអៀងតែក្រចកឆែកទេជាសត្វដែលរាប់ជាមិនស្អាតដល់ឯងរាល់គ្នាហើយជ្រូកមួយត្បិតវាក៏មានក្រចកឆែកជាពីរតែមិនទំពីអៀងទេជាសត្វដែលរាប់ជាមិនស្អាតដល់ឯងរាល់គ្នាដែរមិនត្រូវឲ្យបរិភពសាច់នៃសត្វទាំងនោះឡើយក៏មិនត្រូវទាំងពណ៌ខ្មោចវាផងត្បិតជាសាច់ដែលរាប់មិនស្អាតដល់ឯងរាល់គ្នាហើយឯបណ្ដាត្រីទាំងប៉ុន្មាននៅក្នុងទឹកដែលឯងរាប់គ្នាបរិភពបាននោះគឺអស់ទាំងត្រីណាមានព្រុយហើយនឹងស្រកាដែលអាស្រ័យនៅក្នុងទឹកទោះក្នុងសមុទ្រឬក្នុងទន្លេក្តីត្រីទាំងនោះត្រូវបរិភពបានតែក្នុងបណ្ដាត្រីដែលកម្រើក្នុងទឹកនឹងអស់ទាំងសត្វដែលអាស្រ័យនៅក្នុងទឹកនោះសត្វណាដែលអត់មានព្រុយនឹងស្រកាសត្វនោះរាប់ជារបស់គោះខ្ពើមដល់ឯងរាល់គ្នាវិញត្រូវឲ្យខ្ពើមចំពោះសត្វទាំងនោះហើយមិនត្រូវបរិភោគសាច់វាឡើយក៏ត្រូវរាប់ខ្មោចវាទុកជារបស់គោះខ្ពើមដែរសត្វណានៅក្នុងទឹកដែលគ្មានព្រុយហើយនឹងស្រកានោះជាសត្វគោះខ្ពើមឆ្អើមដល់ឯងរាល់គ្នាហើយក្នុងបណ្ដាសត្វហាលើទាំងប្រមាណក៏ដោយត្រូវឲ្យឯងរាល់គ្នារាប់សត្វទាំងនេះជាសត្វគោះខ្ពើមឆ្អើមមិនត្រូវបរិភោគឡើយបាត់ជាសត្វគោះខ្ពើមឆ្អើមគឺខ្លែងមួយស្ទាំងមួយប្រម៉ង់មួយហើយរអាតាមពូជវាគ្រប់ទាំងក្អែកតាមពូជវាអូស្ទ្រីចមួយខ្លែងស្រាក់មួយរំពេមួយហើយនឹងអកតាមពូជវាមៀមមួយស្មោញមួយគូកមួយទីងតុយមួយតុងមួយគ្រាមួយកុកមួយក្រសាតាមពូជវាមួយកំប៉ោយមួយហើយជ្រឹងមួយអស់ទាំងសត្វស្លាប់មានជើងដែលវាតោងបាននោះត្រូវរាប់ជាទីពើមឆ្អើមដល់ឯងរាល់គ្នាប៉ុន្តែក្នុងពួកសត្វមានស្លាប់ដែលវាតោងឬដើរដោយជើងនោះឯងរាល់គ្នាត្រូវបរិភពបានតែសត្វណាដែលមានជើងសម្រាប់ផ្ទាត់នៅដីក្នុងពូជនោះត្រូវបរិភពសត្វទាំងនេះបានគឺកណ្ដោបតាមពូជវាបន្ទរតាមពូជវាចង្រិតដែលតាមពូជវានិងចង្រិតដងតាមពូជវាតែអស់ទាំងសត្វស្លាប់មានជើង4ដែលវាតោងបាននោះឯងរាល់គ្នាត្រូវខ្ពើមឆ្អើមវិញបាត់សត្វទាំងនោះនឹងនាំឯងរាល់គ្នាត្រឡប់ទៅជាមិនស្អាតបានអ្នកណាដែលប៉ះពាល់នឹងខ្មោចវានោះទៅជាមិនស្អាតរហូតដល់ល្ងាចហើយអ្នកណាដែលចាប់ខ្មោចវាយកទៅឯណាអ្នកនោះត្រូវបោកសម្លៀកបំពាក់ខ្លួនចេញហើយនៅជាមិនស្អាតរហូតដល់ល្ងាចគ្រប់ទាំងសត្វណាដែលមានក្រចកតែមិនឆែកជាពីរក៏មិនទំពីអៀងផងនោះត្រូវរាប់ជាមិនស្អាតដល់ឯងរាល់គ្នាអស់អ្នកណាដែលប៉ះពាល់នឹងវានោះក៏មិនស្អាតដែរហើយសត្វណាដែលមានបាតជើងទន់ក្នុងពួកសត្វដែលដើរជើង4នោះត្រូវរាប់ទាំងអស់ជាមិនស្អាតដល់ឯងរាប់គ្នាអ្នកណាដែលប៉ះពាល់ខ្មោចវានោះទៅជាមិនស្អាតរហូតដល់ល្ងាចអ្នកណាដែលចាប់កាន់ខ្មោចវាយកទៅឯណានោះត្រូវបោកសម្លៀកបំពាក់ខ្លួនចេញហើយនៅជាមិនស្អាតរហូតដល់ល្ងាចត្បិតសត្វទាំងនោះត្រូវរាប់ជាមិនស្អាតដល់ឯងរាប់គ្នាឯក្នុងបណ្ដាពួកសត្វទាំងប្រមាណដែលលូនវានៅដីសត្វទាំងនេះក៏ត្រូវរាប់ជាមិនស្អាតដល់ឯងរាល់គ្នាដែរគឺស្កាមួយកណ្ដុលមួយថ្លែងមួយតាមពូជវាតុកែមួយទំសងមួយចិញ្ចក់មួយបង្គួយមួយជៀសមួយក្នុងបណ្ដាសត្វលូនវាទាំងប៉ុន្មានត្រូវរាប់សត្វទាំងនោះជាសត្វមិនស្អាតដល់ឯងរាល់គ្នាកាលណាវាស្លាប់ហើយបើឯងរាល់គ្នាបានប៉ះពាល់នោះត្រូវនៅជាមិនស្អាតរហូតដល់ល្ងាចបើសត្វណាមួយនោះស្លាប់ហើយត្រូវទៅប៉ះលើរបស់អវ័យរបស់នោះក៏ទៅជាមិនស្អាតហើយទោះបើជាប្រដាប់ដែលធ្វើពីឈើឬសម្លៀកបំពាក់ឬស្បែកឬការងក្តីគឺប្រដាប់ណាក៏ដោយដែលសម្រាប់ប្រើនោះត្រូវតែត្រាំចុះក្នុងទឹកប្រដាប់នោះរាប់ជាមិនស្អាតរហូតដល់ល្ងាចរួចទើបបានស្អាតវិញឯគ្រប់ទាំងប្រដាប់ធ្វើពីដីដែលសត្វណាមួយនោះធ្លាក់ចូលទៅក្នុងនោះរបស់អ្វីដែលនៅក្នុងប្រដាប់នោះក៏ទៅជាមិនស្អាតហើយត្រូវឲ្យបំបាយប្រដាប់នោះចោលចេញឯអាហារណាសម្រាប់បរិភោគដែលមានទឹកចាក់មកលើនោះទៅជាមិនស្អាតហើយឬទឹកណាសម្រាប់ផឹកដែលនៅគ្រប់ប្រដាប់ណាមួយនោះក៏ទៅជាមិនស្អាតដែរ
ហើយរបស់អ្វីក៏ដោយដែលកំទេចខ្មោចនៃសត្វទាំងនោះធ្លាក់មកលើនោះក៏ទៅជាមិនស្អាតទោះបើជាគុកភ្លើងឬជើងក្រាននោះត្រូវបំបែកចោលចេញព្រោះបានទៅជាមិនស្អាតហើយក៏ត្រូវរាប់ជាមិនស្អាតដល់ឯងដល់គ្នាផងបើជារុនទឹកឬអណ្ដូងដែលមានទឹកដក់នៅនោះជាស្អាតទេតែទឹកនៅជុំវិញខ្មោចនោះនឹងត្រូវរាប់ជាមិនស្អាតវិញបើមានអ្វីរបស់ខ្មោចនៃសត្វទាំងនោះត្រូវធ្លាក់មកលើពូជអ្វីដែលសម្រាប់ដាំព្រោះពូជនោះនៅជាស្អាតទេតែបើគេបានត្រាំក្នុងទឹកហើយស្រាប់តែមានអ្វីរបស់ខ្មោចនោះធ្លាក់មកលើពូជនោះត្រូវរាប់ជាស្មោកគ្រោកដល់ឯងដល់គ្នាវិញបើសត្វណាដែលសម្រាប់ជាអាហារដល់ឯងដល់គ្នាបានស្លាប់ទៅហើយមានអ្នកណាប៉ះពាល់នឹងខ្មោចវាអ្នកនោះត្រូវនៅជាមិនស្អាតរហូតដល់ល្ងាចឯអ្នកណាដែលបរិភោគសាច់នៃខ្មោចវានោះត្រូវបោកសម្លៀកបំពាក់ចេញរួចនៅជាមិនស្អាតរហូតដល់ល្ងាចហើយអ្នកណាដែលលើកខ្មោចនោះយកទៅឯណានោះក៏ត្រូវបោកសម្លៀកបំពាក់ចេញរួចនៅជាមិនស្អាតរហូតដល់ល្ងាចដែរឯសត្វទាំងប្រមាណដែលលូនវានៅដីនោះជាសត្វគោះខ្ពើមឆ្អើមមិនត្រូវឲ្យបរិភោគឡើយគឺសត្វណាដែលលូនវានឹងពោះឬវានឹងជើង4ឬដែលមានជើងច្រើនជាពួកសត្វដែលលូនវានៅដីនោះមិនត្រូវបរិភោគឡើយត្បិតសត្វទាំងនោះជាទីខ្ពើមឆ្អើមហើយមិនត្រូវឲ្យឯងរកគ្នានាំខ្លួនឲ្យទៅជាគោះខ្ពើមឆ្អើមដោយសារសត្វលូនវាណាមួយឡើយក៏មិនត្រូវឲ្យប្រឡាក់នឹងវាដែរដើម្បីកុំឲ្យទៅជាមិនស្អាតដោយសារវាត្បិតអញនេះគឺជាព្រះយេហូវ៉ាជាព្រះនៃឯងរកគ្នាដូច្នេះចូលឯងរកគ្នាញែកខ្លួនចេញហើយឲ្យទៅជាបរិសុទ្ធចុះត្បិតអញជាបរិសុទ្ធមិនត្រូវឲ្យឯងរកគ្នានាំខ្លួនឲ្យទៅជាមិនស្អាតដោយសារសត្វណាដែលលូនវានៅដីឡើយត្បិតអញជាព្រះយេហូវ៉ាដែលបាននាំឯងរកគ្នាចេញពីស្រុកអេស៊ីបបោកដើម្បីនឹងធ្វើជាព្រះនៃឯងរកគ្នាដូច្នេះចូលឯងរកគ្នាបានបរិសុទ្ធចុះត្បិតអញបរិសុទ្ធនេះហើយជាច្បាប់ខាងឯសត្វជើង4សត្វហាននិងគ្រប់ទាំងសត្វដែលរស់នៅក្នុងទឹកហើយគ្រប់ទាំងសត្វដែលលូនវានៅដីដើម្បីឲ្យចេះសម្គាល់សត្វដែលមិនស្អាតនិងសត្វដែលស្អាតហើយសត្វដែលបរិភោគបាននិងសត្វដែលមិនត្រូវបរិភោគឡើយ។